បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube បាទជាទីមេត្រីបាទគណៈផងដែរខ្ញុំបាទសូមជម្រាបជូនអត្ថបទព័ត៌មានថ្មីមួយទៀតហើយបាទដែលក្រោមចំណងជើងថាកាន់តែក្តៅហើយផលិតកម្មថោនឲ្យខេមកែខ្លឹមសារសំណេរជាបន្តហើយសូមទោះជាសាធារណៈរឿងរ៉ាវកងត្រារវាងតារាចម្រៀងខេមនិងផលិតកម្មថោនកំពុងតែក្តៅកកុកធ្វើឲ្យមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមបាទ Facebook ចាប់អារម្មណ៍ចង់តាមដានយ៉ាងខ្លាំងគណៈដែលការពីថ្ងៃទី23ខែសីហាឆ្នាំ2020ម្សិលនេះបាទខាងផលិតកម្មថោនបានប្រកាសសុំការបកស្រាយបំភ្លឺពីខេមតាក់ទងទៅនឹងរឿងមិនទាន់ចប់កងត្រាផងបែរជាទៅចេញបទចម្រៀងនៅផលិតកម្មផ្សេងភ្លាមភ្លាមនោះស្រាប់តែនៅប៉ុន្មានម៉ោងក្រោយមកខេមក៏បង្ហោះសារយ៉ាងវែងអនបាអនឡុងបាទសុំទោសយ៉ាងវែងអនឡាញមួយដែលបដិសេធយ៉ាងច្បាស់ថាកងត្រារវាងលោកនិងផលិតកម្មថោនបានចប់ហើយហើយលោកក៏បានបាលាឈប់ពីផលិតកម្មត្រឹមត្រូវមុនពេលចេញទៅផលិតកម្មផ្សេងទៀតលើពីនេះខេមបានថែមទាំងហៅខ្លួនឯងថាជាឆ្កែមួយក្បាលពេញពេញមាត់ថែមទៀតផងដែលធ្វើឲ្យមហាជនកាន់តែចង់បន្តចង់ដឹងរឿងរ៉ាវពិតទៅជាយ៉ាងណាពីក្រោយខ្នងយ៉ាងណានោះស្រាប់តែមុននេះបន្តិចរឿងរ៉ាវដែលកាន់តែក្តៅធ្វើឲ្យទស្សនិកជនតាមដានកាន់តែខ្លាំងដោយភេកផ្លូវការរបស់ផលិតកម្មថោនបានបង្ហោះសារជាថ្មីដោយតម្រូវឲ្យខេមចេញមុខសំទោសជាសាធារណៈព្រមទាំងឲ្យកែតម្រូវខ្លឹមសារដែលខ្លួនបានផុសជាបន្ទាន់សូមបានដោយខ្លឹមសារបាទខាងថោនបានចេញលិខិតមកដូចនេះថាបាទលិខិតបដិសេធផលិតកម្មទីក្រុងភិយយន្តថោនសូមប្រកាសនិងបដិសេធរាល់ខ្លឹមសារក្នុងបណ្ដាញសង្គមបាទ Facebook Page ឈ្មោះបាទខ្មែរខេមបានចុះផ្សាយថាខ្ញុំនឹកស្មានថាមេខ្ញុំដែលសពថ្ងៃជាប្រធានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រុងភ្នំពេញទីក្រុងបាទផលិតកម្មទីក្រុងភិយន្តថោនសូមធ្វើការបដិសេធរាល់ខ្លឹមសារដែល account Facebook ឈ្មោះខ្មែរខេមជាតារាចម្រៀងប្រចាំផលិតកម្មទីក្រុងភិយន្តត្រូវបង្ហោះខ្លឹមសារខាងលើនេះគឺជាការផ្សាយព័ត៌មានមិនពិតនិងបរិហាគេជាសាធារណៈផលិតកម្មទីក្រុងភិយន្តថោននឹងស្នើសុំឲ្យលោកប៉ុនសុណារិនហៅខេមចេញមុខជាបាទសុំទោសជាសាធារណៈនិងកែតម្រូវខ្លឹមសារដែលបង្ហោះជាបន្ទាន់ផលិតកម្មទីក្រុងភិយន្តថោនសូមធ្វើការប្រកាសជាសាធារណៈឲ្យបានជ្រាបថាលោកជំទាវបាទអុកញ៉ាជូបមានជាអគ្គនាយកការបាទអគ្គនាយកាម្ចាស់ផលិតកម្មថោនបានចុះបញ្ជីត្រឹមត្រូវតាមច្បាប់បាទគឺមានវិញ្ញាបនបត្រអាជីវកម្មទទួលស្គាល់ដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈបាទគឺលេខ157អនញោបាទសផវផវបាទមិនមានទូនាទីអ្វីជាមន្ត្រីឆ្កាឡើយបានអញ្ចឹងអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe ឬចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា